រនៅឆ្នេរកែបនៃសំឡឹងឆ្ងាយនៅកងតនសាយដែលធ្លាប់បានទៅធ្លាប់ដើរកំសាន្តជាមួយស្រីពៅជីងទូកសំដៅទៅកំសោភីរាប់ដងត្រជាងរៀបទាំងពេលក្រៃមានក្ដាមឆាប្រៃបងនឹងគុំវាញ៉ាំទាំងផ្លែឈើផ្អែមឆ្ងាញ់អស់ចាពេលនាងក្លោបសាចិនដើកទិញខ្ទមអវិយអើយបងនាំពាក្យខ្ញុំទៅប្រាប់ស្រីមុំថាខ្ញុំស្នេហានៅចាំទាំងអំពាក្យស្មតសច្ចាថាយើងរៀបការនៅខែកាដឹកស្រីប្រែចិត្តបងពិតនៅនឹកស្រមៃរំលឹកនៅអត់នោសាតើក៏ដូចស្រីប្រណីមេត្តាសូមស្មងចិន្តាដូចកងទុនសៃស្រីមុំតាខ្ញុំស្នេហានៅចាំទាំងអង្គពីងស្បន់សច្ចាតាយើងរៀបការនៅខែកដឹកទួងស្រីប្រាចិត្តបងពិតនៅនឹកស្រមៃរលឹកនៅអនុសាត្រង់តដូចស្រីប្រណីមេត្តាសូមស្មងចិន្តាដូចកំទុនសាយ